Toa clang, proco with dabrambun, darasum by pro tide of bay, look new Wongsakorn, look matos and mopjet of boon krung. Prima sotte band to a chirp room high, and please hand a peep, nicari grill down, no chungi covid dabrambun, no knung prote tie. Down with high grosso, so happy bal, protein, tying, taking sick day proca, high mean manoeuvrement, taking pramroy, the pramuroy net day. Night long chungi dog eyes a honey. ទន្ទឹមនឹងមានការរីករាលដាលឆ្លងខ្លាំងនៅក្នុងប្រទេសដូចនេះរដ្ឋាភិបាលប្រទេសថៃក៏បានចាត់ចំណាត់ការតឹងរ៉ឹងនៅក្នុងការទប់ស្កាត់ផងដែរនៅក្នុងនោះសម្រាប់កន្លែងកំសាន្តនិងកម្មវិធីជួបជុំទាំងឡាយត្រូវបានកាត់បន្ថយដើម្បីបង្ការជំងឺកូវីដ-19 ដោយបាត់បង់ការងារនិងប្រាក់ចំណូលប្រចាំខែដែលជាហេតុនាំឲ្យខ្វះលុយកាក់ដើម្បីផ្គត់ផ្គង់ជីវភាពដែលឡែកបើយើងក្រឡេកទៅមើលតារាសម្ដែងលោកញូវងសកលក៏មិនខុសអីពីប្រជាជនថៃទូទៅឡើយថ្មីត្បិតតែលោកជាតារាសម្ដែងដ៏ល្បីជាមនុស្សរបស់មហាជនក៏ដោយក៏ប៉ុន្តែស្ថិតនៅក្នុងស្ថានភាពជំងឺកូវីដ-19 រាតត្បាតនេះលោកក៏ពុំអាចរកចំណូលបានឡើយ រហូតនាំឲ្យលោកសម្រេចចិត្តលក់ម៉ូតូសម្រាប់ចាត់របស់ខ្លួនអស់រហូតដល់4គ្រឿងដើម្បីយកលុយមកចាយវាយប្រចាំថ្ងៃរបស់លោកបើតាមរយៈបទសម្ភាសន៍របស់សារព័ត៌មាននៅក្នុងស្រុកមួយបានឲ្យដឹងថាបន្ទាប់ពីប្រទេសថៃមានការផ្ទុះការរីករាលដាលជំងឺកូវីដ-19 មកសម្រាប់រូបលោកពុំរកចំណូលបានដូចមុនឡើយដោយហេតុថាកម្មវិធី រីឯការសម្ដែងរបស់លោកនៅក្នុងរឿងគឺតើតែរឿងនោះចាប់ផ្សាយទើបលោកអាចទទួលបានលុយដោយសារតែជួបនឹងការខ្វះខាតនៅក្នុងការចាយវាយលោកក៏បានយកម៉ូតូដែលលោកធ្លាប់ជិះយកទៅលក់ហើយលោកក៏មានអារម្មណ៍ថាសោកស្ដាយដែរក៏ព្រោះរបស់លោកតែងមកមានតម្លៃថ្លៃហើយត្រូវលក់ខាតដើមព្រោះលោកយល់ថាប្រសិនបើទុកក៏លោកមិនសូវបានជិះច្រើនដែរតែប្រសិនបើលក់ចេញ លោកអាចទទួលបានប្រាក់ចំណូលខ្លះដែរដើម្បីអាចយកទៅធ្វើអ្វីផ្សេងដូចនេះហើយទើបលោកសម្រេចថាលក់តែម្ដងទៅដើម្បីដោះតัวកូវីដចា៎បងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានមួយនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទស្សនាចា៎ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា